នៅកន្លែងជញ្ជីងថ្លឹងរថយន្តតែងមានពាក្យចចាមអារ៉ាមថារថយន្តខ្លះចូលហើយមិនបានថ្លឹងទេឆ្លើយតបនឹងការលេចលឺនេះអាយដាមសុនចន្ទុលបានបញ្ជាក់យ៉ាងច្បាស់ថាករណីនេះពិតជាកើតមានមែនទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីនៃក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងថាអាយដាមមានកាមេរ៉ាចាប់សកម្មភាពទាំងអស់ដូច្នេះសូមឲ្យមន្ត្រីនៅកន្លែងជញ្ជីងថ្លឹងរថយន្តទាំង24មានការប្រុងប្រយ័ត្នខ្ពស់អាយដាមបញ្ជាក់ថាកាមេរ៉ាសុវត្ថិភាពក្តាប់បានព័ត៌មានទាំងអស់ហើយក្រសួងនឹងចាត់វិធានការលើបញ្ហានេះការស៊ីសំណូកមិនថ្លឹងរថយន្តដឹកលើសចំណោះជាមូលហេតុចម្បងធ្វើឲ្យផ្លូវឆាប់ខូចមិនតែប៉ុណ្ណោះរដ្ឋមន្ត្រីដ៏មានឥទ្ធិពលរូបនេះក៏បានធ្វើការអំពាវនាវដល់ម្ចាស់រថយន្តដឹកទំនិញទាំងអស់មេត្តាជួយថែរក្សាផ្លូវជាសម្បត្តិជាតិអាយដាមសុនចន្ទុលបន្តថាបើដឹកលើស10តោនស្មើនឹងរថយន្ត10000គ្រឿងកំពុងបើកបរលើដងផ្លូវហើយបើរថយន្ត1គ្រឿងដឹកលើស20តោនស្មើនឹងរថយន្ត160ពាន់គ្រឿងកំពុងចរាចរលើដងផ្លូវអាយដាមបានសង្កត់ធ្ងន់ថាបើសិនអ្នកណាម្នាក់ហ៊ានដឹកលើសទម្ងន់នោះហើយក្រសួងចាប់បានក្រសួងនឹងមិនលើកលែងឡើយចង់ស្គាល់ខ្ញុំអត់បើចង់ស្គាល់ចូលរួមលេងជាមួយនឹងខ្ញុំទាំងអស់គ្នាណា